ើគឺជាការកន្ត្រាក់សាច់ដុំសន្ទះទ្រូងដោយឯកឯងសាច់ដុំសន្ទះទ្រូងគឺជាសាច់ដុំខណ្ឌចែករវាងទ្រូងនិងពោះដែលចូលរួមយ៉ាងសំខាន់សម្រាប់ការដកដង្ហើមការកន្ត្រាក់ជាប់នេះបណ្ដាលមកពីការដកដង្ហើមចូលដែលត្រូវបានបញ្ឈប់ភ្លាមដោយសារតែការបិទរបស់បំពង់ខ្យល់ការបិទនេះហើយដែលបណ្ដាលឲ្យមានសំឡេងថ្អើកជាទូទៅការថ្អើកនឹងបាត់ទៅវិញដោយឯកឯងនៅក្នុងរយៈពេល2ទៅ3នាទីឬអាចមានរយៈពេលយូរតែវាគឺជាករណីកម្រតែប៉ុណ្ណោះមានមូលហេតុជាច្រើនដែលបណ្ដាលឲ្យមានអាការៈថ្អើកក្នុងនោះថ្អើកអាចបណ្ដាលមកពីកត្តាមួយចំនួនដូចជាកត្តាផ្លូវអារម្មណ៍ stress ភាពតានតឹងខ្លាំងពេកឬស្រាប់តែមានអាការៈភ្ញាក់ផ្អើលណាមួយដូចជាភ័យឬក៏ភាពរំភើបកើតឡើងភ្លាមជាងនេះទៅទៀតថ្អើកជាញឹកញាប់នឹងរយៈពេលយូរក៏ជាសញ្ញាបញ្ជាក់ប្រាប់ពីផលប៉ះពាល់បន្ទាប់ពីភាពខុសប្រក្រតីរបស់បំពង់កនិងដើមទ្រូងដូចជាមានដុំសាច់ដុះក្រពេញទឹករងាយរីកធំឬភាពខុសប្រក្រតីរបស់ប្រអប់ពោះដូចជារលាកសាច់ភ្នាសប្រអប់ពោះឬអាការៈដែលកើតឡើងក្រោយការវះកាត់ក្រៅពីនោះក៏មានជាប់ទាក់ទងទៅនឹងជំងឺមួយចំនួនដូចជាជំងឺសួតជំងឺក្រពះជំងឺរលាកស្រោមខួរក្បាលជំងឺដាច់សរសៃឈាមក្នុងខួរក្បាលជំងឺបេះដូងតម្រងនោមមានភាពមិនប្រក្រតីនិងជំងឺទឹកនោមផ្អែមជាដើមបន្ថែមលើនេះបើយោងទៅតាមគេហទំព័រសុខភាពបរទេស WebMD ថ្អើកក៏អាចបណ្ដាលមកពីបញ្ហាធម្មជាតិមួយចំនួនក្នុងនោះមានដូចជាការញ៉ាំអាហារច្រើនឬលឿនពេកការញ៉ាំភេសជ្ជៈដែលមានជាតិអាល់កុលជាតិហ្គាសស្លាកខ្យល់ពេលកំពុងទំពាស្ករកៅស៊ូឬស្ករគ្រាប់ជក់បារីការផ្លាស់ប្ដូរសីតុណ្ហភាពភ្លាមដូចជាការផឹកភេសជ្ជៈក្តៅហើយបន្ទាប់មកក៏ប្ដូរទៅជាភេសជ្ជៈត្រជាក់វិញជាដើមការថ្អើករយៈពេលខ្លីទោះមិនបង្កផលប៉ះពាល់ធ្ងន់ធ្ងរតែវាក៏បង្កការរំខានដល់លោកអ្នកជាពិសេសបើកំពុងតែជាប់រវល់បំពេញកិច្ចការងារឬនៅជុំមនុស្សច្រើនដូច្នេះហើយលោកអ្នកអាចបញ្ឈប់អាការៈថ្អើកបានដោយខ្លួនឯងដោយអនុវត្តនៅវិធីសាស្ត្រងាយៗមួយចំនួនក្នុងនោះមានដូចជាដកដង្ហើមចេញចូលមួយយឺតវែងបិទដង្ហើមឬយកថង់មកទប់ជ្រុំមាត់រួចដកដង្ហើមនៅក្នុងថង់នោះធ្វើការអត់ដង្ហើមរួចរាប់ពី1ដល់10ទទួលទានគ្រាប់រុក្ខជាតិដែលមានក្លិនក្រអូបយកម្រាមដៃញកចូលត្រចៀកទទួលទានទឹកឲ្យបានច្រើនលានអណ្ដាតចេញមកខាងក្រៅទទួលទានអាហារបែបយឺតកុំលឿនកុំបង្ខំឬក្រេបទឹកក្រូចឆ្មាស្រស់បន្តិចទោះបីជាយ៉ាងណាក៏ដោយបើមានអាការៈថ្អើកលើសពី48ម៉ោងឬក៏រំខានដល់ដំណេករបស់លោកអ្នកនឹងមានបញ្ហាសុខភាពមិនស្រួលណាមួយកើតឡើងដូចជាគ្រុនក្តៅដកដង្ហើមខ្លីឬក្អួតអ្នកគួរតែស្វាស្វែងទៅពិគ្រោះជាមួយនឹងគ្រូពេទ្យឲ្យបានឆាប់បំផុតដើម្បីរកមូលហេតុនិងព្យាបាលឲ្យបានទាន់ពេលវេលា